កម្ពុជាត្រៀមសម្ពោធរោងចក្រអគ្គិសនីតម្លៃ600លានដុល្លារនៅខែកញ្ញាខាងមុខសប្តាហ៍នេះតម្រូវការប្រើប្រាស់អគ្គិសនីមានខ្ពស់ជាងការផ្គត់ផ្គង់អគ្គិសនីនៅកម្ពុជាដែលជាហេតុធ្វើឲ្យមានការខ្វះខាតការផ្គត់ផ្គង់អគ្គិសនីច្រើនដល់ថ្នាក់អគ្គិសនីកម្ពុជាចេញលិខិតជាបន្តបន្ទាប់ដើម្បីកាត់បន្ថយការប្រើប្រាស់អគ្គិសនីតាមរយៈការចេញជាការវិភាគផ្ដាច់ចរន្តអគ្គិសនីទៅតាមតំបន់និងពេលវេលារឿងមួយនេះបានធ្វើទុកបុកម្នេញដល់ប្រជាជនជាពិសេសអាជីវករដែលធ្វើឲ្យខាតបង់សេដ្ឋកិច្ចជាតិផងដែរយោងតាមលើភាពខ្វះខាតទៅលើការផ្គត់ផ្គង់អគ្គិសនីរាជរដ្ឋាភិបាលបានខិតខំប្រឹងប្រែងទាក់ទាញវិនិយោគិនបរទេសឲ្យមកវិនិយោគលើវិស័យថាមពលដោយផ្ដល់ការលើកទឹកចិត្តផ្នែករដ្ឋបាលពន្ធដារពន្ធគយលក្ខតាមហេតុផលនេះហើយទើបមានក្រុមហ៊ុនបរទេសជាច្រើនបានបោះទុនរាប់រយលានដុល្លារដើម្បីសាងសង់និងផលិតថាមពលអគ្គិសនីដើម្បីបម្រើសេចក្តីត្រូវការរបស់ប្រជាជនកម្ពុជាទូទាំងប្រទេសជាក់ស្ដែងមានក្រុមហ៊ុនម៉ាឡេស៊ីមានឈ្មោះថា Cambodian Energy 2ដែលហៅកាត់ថា CEL បានសម្រេចចិត្តបោះទុនវិនិយោគប្រមាណ600លានដុល្លារសហរដ្ឋអាមេរិកទៅលើគម្រោងសាងសង់រោងចក្រអគ្គិសនីមួយកន្លែងដែលប្រើប្រាស់ធ្យូងថ្មជាមួយនឹងសមត្ថភាពអាចផលិតអគ្គិសនីបានរហូតដល់150មេហ្គាវ៉ាត់មានទីតាំងស្ថិតនៅស្រុកស្ទឹងហាវខេត្តព្រះសីហនុគម្រោងវិនិយោគមួយនេះស្ថិតនៅក្រោមទម្រង់ជាសម្បទានបែបសាងសង់ប្រតិបត្តិកាន់កាប់ហើយបើយោងតាមសេចក្តីថ្លែងរបស់អាយដាមកែវរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកអគ្គិសនីកម្ពុជារោងចក្រអគ្គិសនីដើរដោយខ្ជូនថ្មមួយនេះគ្រោងនឹងដាក់ឲ្យដំណើរការផលិតថាមពលអគ្គិសនីជូនអគ្គិសនីកម្ពុជាខែកញ្ញានៅឆ្នាំ2019គួរបញ្ជាក់ផងដែរថារោងចក្រអគ្គិសនីដើរដោយខ្ជូនថ្មថ្មីនេះប្រើប្រាស់ម៉ាស៊ីននិងបច្ចេកទេសដំឡើងនិងសាងសង់ដោយក្រុមហ៊ុនលំដាប់អន្តរជាតិគម្រោងនេះបានប្រើប្រាស់ម៉ាស៊ីនរបស់ក្រុមហ៊ុនយក្សរបស់អាមេរិកគឺ General Electric និងដំឡើងដោយក្រុមហ៊ុន Toshiba របស់ជប៉ុនក្នុងនាមយើងជាប្រជាជនខ្មែរយើងថារោងចក្រផលិតអគ្គិសនីថ្មីមួយនេះនឹងជួយដោះបន្ទុកនិងបញ្ហាខ្វះខាតភ្លើងប្រើប្រាស់មួយភាគធំបើទោះបីជាមិនបានច្រើនលើសលប់ក៏ពិតមែនតែវាជួយដោះស្រាយបញ្ហាច្រើនជាពិសេសអគ្គិសនីនៅខេត្តព្រះសីហនុផ្ទាល់ជាជាងការខ្វះខាត